ពឺតកូនពឺតថ្ងៃនេះតនេយកស្មុកមករាប់ម៉ែហើយមិនមែនសល់មួយសល់ពីរទេសល់16ស្មុករួចក៏ផឹកអីផឹកយ៉ាងហ្នឹងកូនចឹងចឹងអីកាត់ជើងជួយមុនឬក៏ស្ដាំមុនចេះតែសំស្មុកទុកទៅព្រោះគេប្រាប់ថា10ដូរបានមួយថ្ងៃហ្នឹងយើងយកទៅដូរអាមួយដែល free នឹងមើលរសជាតិមិនអត់អស់លុយហ្នឹងមែនធម្មតាណាផឹកឡើងស្គាល់ម្ចាស់ហាងនេះតែថ្ងៃនេះគេអត់នៅចេះស្បូវណាឥឡូវទៅញ៉ាំបុកល្ហុងបាត់ហើយព្រោះខ្ញុំកាន់ស្បូវ10ហ្នឹងមកគេមើលព្រានេះដូចជាមិនយកស្មុកមកដូរឬជាបំផ្លាញហាងបើមិនបានលុបអាឡាប់អត់អស់ចិត្តលក់មុខសាហាវណាច្រកអាលេអាលើអាឡាអាឡាហ្នឹងខ្ញុំប្រាប់ដែរបងឲ្យធ្វើលឿនលឿនមកខំអាលំហាងបាត់ឡើយមួយដូរបានមួយទៀតទិញថែមសង្ស័យជើងទាំងពីរហ្នឹងគ្មានសមសំបីតែមួយចំហៀងណាទេខ្ញុំមិនដែរញៀនអីខ្លាំងជាងញៀនអានេះញៀនផឹកមួយខែអត់តន់ប្រៃចិត្តទេណាទឹកត្នោតមួយឆាឆាគេឈ្ងុយតាឲ្យមានសាច់ត្នោតនៅក្នុងហ្នឹងទៀតណាមិនបាន review គេអត់ជួលលុយជួលអីទេផឹកអស់លុយទៅគ្នាតែគ្រាន់ចង់ប្រាប់ឲ្យអាមួយកែវដែលគេ free ឲ្យហ្នឹងផ្អែមផ្អែមខុសចាយើងចេញលុយខ្លួនឯងឲ្យតែថាបានចេញក្រៅហើយមិនមែនតែមួយតង់ហ្នឹងចាប់ទៅផ្ទះវិញទេឥឡូវមកហញ៉ាំអីទៀតហើយជើងវិញសាហាវទៅអំបាយថ្ងៃមិញហើយនេះមាត់និយាយថាស្រឡាញ់រៀងណាខ្លាច់ធាត់ណាប៉ុន្តែកុំមើលណែមួយចានម្នាក់ឯងគឺមិនបានគឺពីរចានមិនអស់ចិត្តឃើញឆោមឡោមពណ៌គេមើលទៅអត់តំណងចឹងប៉ុន្តែឆ្ងាញ់ហ្មងញ៉ាំមួយនឹងអត់ឆ្អែតទេតោះដាក់ពីរចានដូចខ្ញុំហៅចឹងឯងមិនពីឆ្អែតមានកពុះគឺមានអីអូយនិយាយទៅតើណែមើលស៊ីមានបានឆ្ងាញ់តដល់អ្នកគ្នានៅខែណាក៏ដោយជិះមកញ៉ាំនៅសៀមរាបមកនេះគឺជាសម័យដែលយើងត្រូវស្រឡាញ់ខ្លួនឯងឃ្លានអីញ៉ាំហ្នឹងទៅកុំធំអត់ឃ្លានណ អើស៊ីផឹកស៊ីផឹកហ្នឹងមានប៉ិនកបី ទេយើងញ៉ាំយើងផឹកយើងកត់យើងថែអូសេចក្តីសុខផ្លូវចិត្តនឹងញ៉ាំរបស់ឆ្ងាញ់ដែរត្រូវអត់ខ្វះអីវិធីថែខ្លួនមកកកកតែយើងខ្ជិលតើដូចខ្ញុំមុននឹងញ៉ាំណែមហ្នឹងគឺខ្ញុំបានញ៉ាំប្រេងដូងមុន15នាទីហើយហើយសម្រាប់អ្នកគាត់ស្រឡាញ់រៀងហើយចូលចិត្តញ៉ាំដូចខ្ញុំយើងមិនអាចហាមឃាត់មាត់យើងមិនឲ្យឃ្លានទេតែយើងអាចហាមកុំឲ្យគីឡូយើងឡើងបានដោយវិធីហ្នឹងគឺខ្ញុំញ៉ាំប្រេងដូងជាប្រចាំហ្នឹងឯងសម្រាប់ប្រេងដូងហ្នឹងគឺជួយសម្រកគីឡូទៅតាមបែបធម្មជាតិដូចខ្ញុំតែងបញ្យល់ចឹងថាញ៉ាំប្រេងដូងអត់ធ្វើឲ្យរាករូសទេបាន1ម៉ោងដេញម្ដងអូយអត់ទេធ្វើអញ្ចឹងងាប់ហីអានេះពេលដែលយើងញ៉ាំហើយគឺវាធ្វើឲ្យយើងគេងលក់ស្កប់ស្កល់សាច់យើងហាប់តឹងណាស់អត់យាធ្លាក់ពិសេសគឺវាជួយទៅដុតជាតិខ្លាញ់ដែលលើសនិងខ្លាញ់ដែលអាក្រក់នៅក្នុងខ្លួនខ្លាញ់ទាំងអស់ហ្នឹងមិនមែនចេញទៅតាមការរីអេគឺចេញទៅតាមការបែកញើសជាមួយនឹងការនោមហើយដែលខ្ញុំតែងតែប្រាប់ថាប្រេងដូងគឺញ៉ាំហើយសុវត្ថិភាពដល់សុខភាពយើងហើយបានរាងស្អាតទៀតពេលណាដែលខ្ញុំញ៉ាំច្រើនពេកគឺខ្ញុំញ៉ាំប្រេងដូងពីរគ្រាប់ជាពិសេសហ្មងអ្នកដែលគាត់ stress កេងអត់សូវលក់ញ៉ាំអត់ទៀងពេកហើយនឹងឈឺកាពះហ្នឹងឡើងគីឡូខុសប្រក្រតីណាស់ខ្ញុំធ្លាប់មានបញ្ហាអស់នឹងខ្ញុំបានថែរាងមកដល់ប៉ុណ្នេះហើយមិនមែនជាការងាយស្រួលទេចឹងបាទខ្ញុំយល់ពីស្ថានភាពអ្នកដែលគាត់ឡើងគីឡូដែរញ៉ាំប្រេងដូងគឺល្អត្រង់ថាវាស្រកពេញមួយតួខ្លួនតែមានកន្លែងមួយអត់ធ្វើឲ្យស្រកអីគឺធុងអ្នកដែលគាត់ស្រឡាញ់ធុងធំអីកុំភ័យអត់ស្រកដល់នឹងទេយើងវាមិនទៅភ្នំអីទេតែវាមានតិចតួចទៅតាមរូបតាមរាងសម្រាប់ស្រីៗដែលគាត់ចង់ upgrade ពីផ្លូវជាតិមកភ្នំហ្នឹងអាចញ៉ាំប្រេងប៉េងប៉ោះបាននិយាយលេងសើចណាគេបានផលច្រើនណាស់ណាបើអញ្ចឹងមិនមែនប្រេងប៉េងប៉ោះចរាចរណ៍នៅលើទីផ្សារបានរាប់ឆ្នាំទេហើយនឹងបងបងដែលគាត់ភេទទី3ចង់ញ៉ាំឲ្យមានទ្រូងឲ្យអកម៉ូនគាត់ដូចមនុស្សស្រីសាច់ចាំរៀងតូចដៃសឡូនអីហ្នឹងជ្រើសរើសញ៉ាំប្រេងប៉េងប៉ោះបានអ្នកនរគ្នាអាចរកទិញបានពី page របស់បងតូណូនិង dealer របស់គាត់ជាច្រើនអ្នកទៀត។